ូមជម្រាបសួរលោកសីនាងកញ្ញានិងទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនន េះជាលើកដំបូងដែលកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនបានអញ្ជើញភ្ញៀវកិត្តិយសដែលបានដាក់ពាក្យមកកាន់កម្មវិធីដើម្បីស្វែងរកសាច់ញាតិមកចូលរួមនៅក្នុងកម្មវិធីនេះមិនមែនជាសបិនផ្ដល់ជូនឱកាសនិងសេវាកម្មដ៏ឥតគិតថ្លៃទៅដល់ប្រជាពលរដ្ឋកម្ពុជាទាំងនៅក្នុងប្រទេសនិងនៅបាទប្រទេសក្រៅដែលមានឱកាសក្នុងការស្វែងរកសាច់ញាតិដែលបានបែកបាក់គ្នានៅក្នុងសម័យសង្គ្រាមឬក៏ជាការបាត់ខ្លួនដោយសារមូលហេតុផ្សេងៗជាច្រើននៅក្រោយសម័យសង្គ្រាមកម្មវិធីមនុស្សធម៌នេះត្រូវបានបង្កើតឡើងក្រោមកិច្ចសហការរវាងអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍ Bayon ជាមួយនឹងក្រុមហ៊ុនទូរស័ព្ទ Metfone លោកអ្នកអាចតាក់ទងមកកាន់កម្មវិធីរបស់យើងបាទតាមរយៈលេខទូរស័ព្ទគឺ0975097097ហើយដើម្បីឲ្យលោកអ្នកបានជ្រាបឲ្យកាន់តែច្បាស់ពីកម្មវិធីរបស់យើងបាទគឺសូមអញ្ជើញទស្សនិកជនទាំងអស់ទៅទស្សនាភាពយន្តឯកសារស្ដីពីកម្មវិធីរបស់យើងដូចតទៅសត្វទុកនៅស្លាកស្នាមដែលជាចាប់នៅក្នុងក្រអៅបេះដូងរបស់ប្រជាជនកម្ពុជាគឺជារូបភាពសោកនាដកម្មមួយដែលមិនអាចបំភ្លេចបានឪពុកម្ដាយសាច់ញាតិនិងបងប្អូនមួយចំនួនបានបែកបាក់គ្នាទាំងអាឡោះអាឡៃដោយសារការរត់ភៀសខ្លួននិងការជម្លៀសឲ្យឃ្លាតឆ្ងាយពីសាច់ញាតិនិងភូមិស្រុកកំណើតការស្វែងរកសាច់ញាតិបងប្អូនគឺជាបំណងប្រាថ្នាតែមួយគត់របស់ប្រជាជនខ្មែរដែលបានបែកបាក់គ្នាតាំងពីសម័យមុនសង្គ្រាមនិងក្រោយសង្គ្រាមដើម្បីបំពេញនូវបំណងប្រាថ្នាដែលមិនអាចខ្វះបានរបស់ប្រជាជនកម្ពុជាកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្តល់សេវាកម្មឥតគិតថ្លៃដល់ប្រជាជនកម្ពុជាក្នុងការស្វែងរកសាច់ញាតិដែលបានបាត់ខ្លួននៅក្នុងសម័យសង្គ្រាមឬបានបាត់ខ្លួនដោយសារមូលហេតុផ្សេងៗជាច្រើនទៀតនៅក្រោយសម័យសង្គ្រាមកម្មវិធីនេះត្រូវបានបង្កើតឡើងក្រោមកិច្ចសហការរវាងអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍ Bayon ជាមួយក្រុមហ៊ុនទូរស័ព្ទ Metfone ចាប់តាំងពីចាប់ដំណើរការកម្មវិធីជាផ្លូវការនៅពាក់កណ្ដាលខែមករាកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបានទទួលការពឹងពាក់ជាង100ករណីនៅដើមខែឧសភានិងកំពុងកើនឡើងជាបន្តបន្ទាប់ក្នុងកំឡុងពេលនៃដំណើរការកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបានស្វែងរកកិច្ចសហការពីការិយាល័យសេវាកម្មស្រាវជ្រាវរោគគ្រួសារនៃកាកបាទក្រហមកម្ពុជាកាកបាទក្រហមកម្ពុជាបានជួយឲ្យប្រជាជនកម្ពុជា 27,355 នាក់បានជួបជុំគ្រួសាររហូតមកដល់បច្ចុប្បន្នខ្ញុំនឹកបងខ្ញុំណាស់អឺអឺខ្ញុំយូរខ្ញុំនិយាយទៅណាដែរគឺទឹកដែកខ្ញុំអូនឹកបងខ្ញុំនឹកគាត់ខ្ញុំចង់បានគាត់មកនៅជិតខ្ញុំខ្លាំងណាស់ហើយបានខ្ញុំចេះស្វែងរកគាត់នេះណានឹកឲ្យអាណិតទៀតឃើញតែគេកូនតែឯងមិនគុំមិនឃើញខ្ញុំវាបែកបាក់យូរហើយវាគ្មានសង្ឃឹមណាទេតែទល់ទោះបាយយន់គេសោកស្ដាយខ្ញុំពឹងគេទៅអត់មានដែរទុកវាថានោះក្មួយនោះក្មួយអត់ដឹងបងប្អូនបកើតហ្នឹងហើយដើម្បីផ្ដល់ជូននៅសេវាកម្មក្នុងការស្វែងរកសាច់ញាតិដែលបានបាត់ខ្លួនរបស់ប្រជាជនកម្ពុជាកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបានបង្កើតនៅលេខ hotline 0975097097សម្រាប់ឆ្លើយនៅរាល់ចម្ងល់និងផ្ដល់ព័ត៌មានអំពីកម្មវិធីក៏ដូចជាទទួលនៅពាក្យពឹងពាក់របស់ប្រជាជនកម្ពុជាបន្ថែមជាងនេះទៅទៀតកម្មវិធីក៏មានក្រុមស្រាវជ្រាវដែលមានសមាជិកចំនួន7នាក់ដែលត្រូវបានបែងចែកជាក្រុមតូចៗសម្រាប់ផ្ដល់នូវសេវាកម្មស្រាវជ្រាវ
និងស្វែងរកសាច់ញាតិទៅតាមពាក្យពឹងពាក់ដែលកម្មវិធីទទួលបានក្រុមស្រាវជ្រាវនេះបានធ្វើការប្រជុំទៅតាមក្រុមតូចនិងក្រុមធំជារៀងរាល់ថ្ងៃដើម្បីវិភាគព័ត៌មាននិងកំណត់ទិសដៅនិងយុទ្ធសាស្ត្រក្នុងការស្វែងរកសម្រាប់ការស្វែងរកកម្មវិធីនេះមិនមែនជាសុបិនមានផលិតជាបទយោការដែលបានផ្ដល់ឱកាសដល់ប្រជាជនកម្ពុជាសម្រាប់ប្រកាសស្វែងរកសាច់ញាតិនិងបង្ហាញពីទំហំនៃការនឹករលឹកនិងការស្រេកឃ្លានចង់ជួបសាច់ញាតិដែលបានបែកគ្នាជាយូរមកហើយនោះកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនមានសារលើកញ្ចក់ទូរទស្សន៍ Bayon រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 5:30 នាទីល្ងាចសមាជិកក្រុមការងារនេះមិនមែនជាសុបិនបានទទួលការបណ្ដុះបណ្ដាលមុនពេលចាប់ផ្ដើមគម្រោងនិងកំឡុងពេលអនុវត្តពីកម្មវិធីមនុស្សធម៌ពីប្រទេសវៀតណាមដែលទទួលបានជោគជ័យយ៉ាងខ្លាំងកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបានត្រៀមខ្លួនរួចជាស្រេចដើម្បីបម្រើសេវាកម្មឥតគិតថ្លៃជូនប្រជាពលរដ្ឋកម្ពុជាទាំងអស់ក្នុងការស្វែងរកសាច់ញាតិដែលបានបែកបាក់គ្នាតាំងពីយូរមកហើយទោះបីជាសង្គ្រាមបានបញ្ចប់ទៅជាង3ទសវត្សរ៍ក៏ដោយក៏ប្រជាពលរដ្ឋកម្ពុជាមួយចំនួននៅមិនទាន់បានជួបជុំសាច់ញាតិដែលបានបែកបាក់គ្នាហើយនៅក្នុងនោះមានប្រជាពលរដ្ឋមួយចំនួនធំដែលបានថិតនៅក្នុងភាពអស់សង្ឃឹមទៅហើយប៉ុន្តែនៅពេលដែលកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនបានបង្កើតឡើងក្តីសង្ឃឹមថ្មីនៃប្រជាពលរដ្ឋកម្ពុជាក្នុងការដែលបានជួបជុំនៅមនុស្សដែលគាត់តែងតែនឹកដែលគាត់តែងតែស្រមៃចង់ជួបក៏បានកើតឡើងសារជាថ្មីរហូតមកដល់ពេលនេះកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនបានទទួលនៅការផ្ដល់ជូននៅសាច់រឿងដើម្បីស្វែងរកនៅសាច់ញាតិគឺជាង100ករណីទៅហើយហើយកំពុងតែកើនឡើងជាបន្តបន្ទាប់លោកអ្នកអាចតាក់ទងមកកាន់កម្មវិធីរបស់យើងតាមរយៈលេខទូរស័ព្ទ0975 097 097ក្នុងឱកាសនេះកម្មវិធីរបស់យើងបានអញ្ជើញភ្ញៀវកិត្តិយសដែលបានដាក់ពាក្យដើម្បីស្វែងរកបងប្អូនមកចូលរួមនៅក្នុងកម្មវិធីផ្ទាល់ចង់ដឹងថាតើពួកគាត់មកពីទីណាពួកគាត់ចង់ស្វែងរកអ្នកណាហើយនឹងមានរឿងរ៉ាវយ៉ាងណានោះទស្សនិកជននឹងបានជ្រាបនៅក្នុងវគ្គក្រោយប៉ុន្តែពេលនេះកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទសូមជម្រាបសួរបាទចង់ជំរាបសួរទៅលោកពូថាតើលោកពូមានឈ្មោះអ្វីហើយលោកពូដាក់ពាក្យមកកាន់កម្មវិធីរបស់យើងនេះដើម្បីស្វែងរកអ្នកណាដែរខ្ញុំឈ្មោះជួនត្រីមកដាក់ពាក្យស្វែងរកឪពុកម្ដាយស្វែងរកឪពុកម្ដាយបាទហើយរូបថតនោះតើជារូបរបស់លោកពូមែនទេនេះជារូបរបស់ខ្ញុំកាលនៅពីក្មេងអូខ្ញុំប្រហែលជាមុខដូចរបស់ខ្ញុំអូហើយអមូលហេតុអ្វីដែរបានជាលោកពូបែកបាក់ពីឪពុកម្ដាយនិងក្រុមគ្រួសារកាលនោះនៅថ្ងៃទី15ខែមេសាឆ្នាំ1975ពេលនោះខ្ញុំមានអាយុប្រហែលជា4ឆ្នាំពេលនោះខ្ញុំរៀននៅមតីសាលាច្បារអំពៅម្ដាយខ្ញុំបានលក់បន្លែនៅច្បារអំពៅឪពុកខ្ញុំឈឺឈ្ងួយធ្វើទៀនឲ្យគេបាទអរគុណលោកជួនត្រីកំពុងតែធ្វើការស្វែងរកឪពុកម្ដាយនិងក្រុមគ្រួសារលោកអ្នកអាចតាក់ទងមកកាន់កម្មវិធីរបស់យើងបានតាមរយៈលេខទូរស័ព្ទ0975 097 097បាទសូមជំរាបសួរជំរាបសួរអូនបាទអត់ទោសតើអ្នកនាងមានឈ្មោះអ្វីហើយបានដាក់ពាក្យមកកាន់កម្មវិធីនេះមិនមែនជាសបិនដើម្បីស្វែងរកអ្នកណាដែរចាអរគុណអូនអ្នកខ្ញុំឈ្មោះសេងភ័ស្សឈ្មោះនេះមិនមែនជាឈ្មោះពិតប្រាកដបបងទេបាទគឺជាឈ្មោះកឡប់ដែរ
phong đã bị mơ lúc cả mình thấy này cái xoay đó bông bắt đài bằng cả bông bồn sạch nhiệt bà hai rút thoát đại dương bằng hai ní cứ chỉ rút thoát là bọc nè niềm cả tình nhật khám ấy cả rút thoát ní cứ chỉ rút thoát bọn nữ khám ấy nữ bọn chỗ màu riêng nữ vì là bị chặt sợ bọn hai mình mến chưa nữ khám ấy bà mán thế bà hai chăng là chuẩn biếp xua thà ta để bọn ai chăm bán tết tha mua là hai tờ vay bán tiền tuổi bọn bảy bạn thì ở bụng mà đai nên không có sao cả thôi thôi nữ nó là bọn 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 ai chìa nhìn là giúp ai chìa pi bạch năm bọn bọn tên bọn bọn sẽ có ở vậy thằng ọc về thật lọc mọc chứ nằm bọn bọn chứa sập bọn bọn như vậy bọn đai mà tàn kì mình đang thật tới tina thế rồi họ đã bỏ bạn mà đón làm bình này tham lấy bom đã mở tay rồi rồi bỏ nhầm rồi chẳng trai thế này tham lấy nhầm rồi hồn hay xong bay tay xong liệu bom pẹt rồi bỏ ăn miên tay bom miên tay cật tổ sẽ bay một mũi rồi rụm lấy chọt nên chẳng kể nào mình đang chia hiện là thì còn nẹt rồi mới bỏ bọn đâu tới đó cho mà đó tới bắt cho bọn mình bọn mình đang thả bọn chia nặng nà ở phụ bọn đại bọn chia nặng nà bọn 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 như sự đàn bọn chia nặng tê bọn rồi những cái tên này anh quất tại cho bọn mình nguyên sẽ nhiệt đẹp ơ bà ơ không nhi cứ chia đường ra bật nên là niềng xây phoa đại trả chỉ vật bà con cầm bông tài rôn nơi tài mình để anh cột miền sạch nhiệt đại sang tài con bàn thuật ra hay nên niềng xây phoa cầm bông tài phơi cà xoay như đó ở bụng mà đài nâng bong ổn được chứ đấy lúc này à tẹt tô mà can cầm thì bỏ dương bán tam được dạ lấy tu được sắp sôn cay sập làm pì prám sôn cay sập làm pì sôn cay sập làm pì ông bệnh mình đi lúc này bàn chụp nơi cả đời này này cả xoay như rốt nơi sạch nhiệt nằm bóng phá ôn chùm đốn pi cả đời này rồi mặc hơi hay nơi khăn ông bệnh đi dưới khi nhóm có xôn bằng hai anh chú nơi phí nhiêu kết thúc mười rụp tiệt bạc cứ chùm điệp xuống bạc nhân lời rồi bạc ta lúc ai chú ý này nòm bị chú mua chú mà đo cảm thị bỏ dưỡng bàn thế bạc nhóm chú mua rất thế nhóm bên là dụ một phải buồn cho nám nhưng rồi nơi khai rốt nạc cái đấy nhưng anh đã biết cho anh đâu mà đai cho nhóm nâng bóng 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 sợi bóng nhóm mà đai nâng bóng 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 sợi anh chẳng ở bài cho bóng này ta ở bộ quát luôn nơi không khai rốt nạc cái gì đai mẹn thế ba mẹn thế quát và tầng cáp đập bí cho nám muốn quát ba luôn nơi khai bạc đầm bóng nơi không khai bạc đầm bóng anh chẳng rồi dạ bê luôn bởi vậy tới cứ ca luôn nơi là ba lốp hay năng ở sạch nhiệt hay năng cầm cua xa nó cứ miên trùng ngay ở cái tới chieng bầm bay rồi km bây giờ cái bị khai bật đầm bóng mà khai rót tận nặng kia thì chỉ vật ở ba ở dụ một chôn mười rúp cứ lục được thí tại luôn nơi không tất đây môi đỏ đạch sợi da nơi không khai rót tận nặng kia thì ba thay chẳng dương có chọn đăng đại thà ta lục được thí đại chiên nhẹ sọc bật đầm bóng miền ca lục bạc nên miền ở rộm dạng nạ đáy nơi khăn ông ca ruộng nữ lơ tật đầy cờ hòm nụ Khai rô tà nạ kê rí chứ khách này tật đầy cờ hòm đã thật nơi phía ấy xa nơi bà tế còn bị chìa Khách này miền lạc nạ phí xếp bì bàn đà khách xếm xếng đòi xa bà chìa chôn ruộng nữ lơ tật đầy ní phía chả rán cứ chìa chôn chiệt phía tích nâng bà co bà bò chân châm chì vết đòi bấng bà ai tàng sống tới lơ thò mà chìa ลูกเสด็จถีมีนตีลำเนื้อขนมพุ่มผะน้ำคมกอดเตี้ยสรกเวินใสไข่รัตนกิรีลูกบ้านมกรูเนื้อดอตักใดพิไอซานนี้อรยะเปย์จัดประมุ่ยชนะหมกหายตั้งปีชนะปีปอนปรามเนื้อเปย์ลูกมกดอตักใดนี้จิลึกดำบงลูกด้าสีชนัวเกทฟูจิกามกอจิโรสันได้ดำใบรกประจินจำชีวิต
នៅឆ្នាំ2007លោកបានរៀបការជាមួយមេម៉ាយកូនមួយម្នាក់ដែលជាជនជាតិគ្រឹងសពថ្ងៃលោកមានកូនប្រសាម្នាក់ព្រមទាំងចៅប្រុសម្នាក់ផងដែរខ្ញុំស្មោះទៀមជនជាតិក្រឹងហើយប្តីខ្ញុំរិទ្ធេខ្ញុំជាប់គាត់នៅភូមិរអឿនបានស្គាល់គ្នាហើយគាត់ចង់ស្រឡាញ់ខ្ញុំខ្ញុំឲ្យគាត់ទៅដល់ភូមិសួរម៉ែអើខ្ញុំគាត់ឲ្យយកខ្ញុំយកគ្នាមកលោកសិទ្ធិរិទ្ធីក៏ដូចជាប្រជាជនដែលរស់នៅក្នុងភូមិដែរលោកត្រូវប្រកបរបររកសត្វព្រៃនិងធ្វើស្រែចម្ការសម្រាប់ផ្គត់ផ្គង់តម្រូវការរស់នៅរបស់គ្រួសារការទៅរកសត្វព្រៃម្ដងម្ដងលោកត្រូវចំណាយពេលសឹងមួយថ្ងៃប៉ុន្តែបើសិនលោកត្រូវទៅរកសត្វព្រៃនៅឯព្រៃឆ្ងាយឆ្ងាយវិញនោះគឺត្រូវចំណាយពេលពីមួយអាទិត្យឬ15ថ្ងៃដោយទៅជាមួយក្រុមសាច់ញាតិខាងប្រពន្ធដែលមានគ្នាប្រហែល3ទៅ5នាក់ក្រុមលោកអាចរកបានប្រាក់ចំណូលជាមធ្យមត្រឹមតែពី 10,000 ទៅ 20,000 រៀលតែប៉ុណ្ណោះបន្ទុកនៃការចិញ្ចឹមគ្រួសារបានប្រែក្លាយលោកសិទ្ធិរិទ្ធីឲ្យខ្លះទៅជាអ្នកមានជំនាញយ៉ាងប៉ិនប្រសប់ក្នុងការបរបាញ់សត្វព្រៃនិងទម្លាប់ទៅនឹងការរស់នៅក្នុងភូមិខ្ញុំមករស់នៅខេត្តរតនគិរីខ្ញុំនៅម្នាក់ឯងក៏ខ្ញុំឆ្លងកាត់ការលំបាកច្រើនហើយខ្ញុំក៏ខំតស៊ូរហូតដល់ខ្ញុំមានប្រពន្ធក៏ខ្ញុំនៅខំតស៊ូក្នុងជីវិតខ្ញុំខ្ញុំមិនគិតថាខ្ញុំមិនគិតថាមានការនៅហត់ឲ្យតែជួបជុំហែគ្រួសារយើងឲ្យតែធូរធារគ្រួសារយើងទោះបបាក់ប៉ុណ្ណាក៏ខ្ញុំទ្រាំណានេះគឺជាឆាកជីវិតរបស់យុវជនម្នាក់ដែលបានបែកបាក់ពីក្រុមគ្រួសារចង់ជម្រាបសួរទៅលោករទ្ធីថាតើលោកមានដឹងថាមូលហេតុអ្វីបានជាលោកបែកបាក់ពីពុកម្ដាយនិងបងប្អូនទេបាទការខ្ញុំនៅអាយុ12ឆ្នាំមុនខ្ញុំក៏បានខ្ញុំចង់ទៅធ្វើការងារម្ដាយខ្ញុំគាត់ឲ្យខ្ញុំទៅខ្ញុំក៏ចង់ទៅខ្លាំងពេកខ្ញុំក៏បានលួចរត់ចេញពីផ្ទះដើម្បីរកប្រាក់ជួយក្នុងគ្រួសារបាទបាទហើយពេលខ្ញុំចេញពីផ្ទះខ្ញុំជួបការលំបាកជាច្រើនដូចជាពេលខ្ញុំឈឺពេលខ្ញុំឃ្លានពេលខ្ញុំពិបាកចិត្តខ្ញុំតែងតែតស៊ូតែម្នាក់ឯងបាទបាទបាទហើយនេះគឺជាដំណើរជីវិតមួយយ៉ាងលំបាកក្នុងការរស់នៅតែម្នាក់ឯងនិងឃ្លាតឆ្ងាយពីក្រុមគ្រួសារបងប្រុសបងស្រីជីវិតនឹងការតស៊ូនេះអារម្មណ៍ដែលនឹកស្រមៃនិងចង់ជួបក្រុមគ្រួសារប្រកបជាកើតមានឡើងស្ទើរតែគ្រប់ពេលវេលាក្នុងឆាកជីវិតរបស់លោកមែនទេបាទហើយចង់សួរទៅលោកដែរថាតើតាំងពីពេលដែលបែកបាក់នោះមកលោកមានដែរបានព្យាយាមក្នុងការស្វែងរកម្ដាយនិងបងប្អូនរបស់លោកនៅឯស្រុកកំណើតដែរទេបាទខ្ញុំក៏មិនដឹងថាពួកគាត់រស់នៅទីនោះទៀតឬយ៉ាងណានោះទេព្រោះទី1ខ្ញុំអត់ស្គាល់ផ្លូវទី2ខ្ញុំក៏គ្មានតែវិការដើម្បីទៅរកពួកគាត់អបតាមដែលក្រុមការងារបានដឹងគឺលោកនៅក្នុងខេត្តរតនគិរីនឹងហើយនៅក្នុងតំបន់ដែលដាច់ស្រយាលទៀតគឺថាឡើងទៅលើភ្នំឬអីនោះទៀតអញ្ចឹងមូលហេតុអ្វីឬក៏វិធីណាដែលបានជាលោកបានដឹងពីកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបាទហើយពី3ខែក្រោយមកក៏ខាងក្រុមហ៊ុនមិត្តផងបានចុះទៅផ្សព្វផ្សាយបានចុះទៅផ្សព្វផ្សាយផលិតផលនិងសេវាកម្មរបស់ក្រុមហ៊ុនមិត្តផងបាទហើយតមកទៀតហើយមានពេលមួយដែលក្រុមហ៊ុន Metfone បានចាក់ផ្សាយកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបាទបាទប្រពន្ធខ្ញុំបានស្ដាប់លើគាត់ក៏នឹកឃើញដល់ខ្ញុំដែលបែកពីម្ដាយហើយគាត់ក៏កាត់លេខទូរស័ព្ទខ្ញុំក៏បានចាក់លេខទូរស័ព្ទហ្នឹងក៏បានខលមករកកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបាទបាទលោកសិទ្ធិរិទ្ធីបានជម្រាបជូនពីរឿងរ៉ាវពីសាច់រឿងរបស់លោកពាក់ព័ន្ធទៅនឹងដំណើរជីវិតនៃការរស់នៅបែកបាក់ពីក្រុមគ្រួសារនិងពីមូលហេតុដែលលោកមានឱកាស
ក្នុងការបង្ហាញមុខនៅក្នុងកម្មវិធីមនុស្សធម៌របស់យើងនេះហើយឆាកជីវិតរបស់លោកដែលរស់នៅក្នុងភាពលំបាកលំបិននោះប្រកាសជាច្រើនពួកអីរយៈពេលជាង10ឆ្នាំដែលលោករស់នៅម្នាក់ឯងហើយចំពោះរឿងរ៉ាវរបស់លោកសិទ្ធិធីគឺក្រុមការងារនៃកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនបានចុះទៅដល់ផ្ទះរបស់លោកនៅក្នុងខេត្តរតនគិរីតែម្ដងផ្ទះរបស់លោករិទ្ធីមានចម្ងាយប្រហែល50គីឡូម៉ែត្រពីទីរួមខេត្តរតនគិរីក្នុងការធ្វើដំណើរគឺត្រូវចំណាយពេលប្រហែល72ម៉ោងដោយម៉ូតូហើយមានការលំបាកខ្លាំងណាស់និងមានកន្លែងមួយចំនួនយើងត្រូវចុះដើរនេះជាសកម្មភាពនៃការធ្វើដំណើររបស់ក្រុមការងារមនុស្សធម៌នេះមិនមែនជាសុបិនដោយមានជំនួយនឹងការដឹកនាំផ្លូវពីក្រុមហ៊ុនទូរស័ព្ទ Metfone ប្រចាំនៅខេត្តរតនគិរីបន្ទាប់ពីបានទទួលពាក្យស្នើសុំរបស់លោកសិទ្ធិធីនៅតាមតំបន់ដាច់ស្រយាលទាំងនេះទើបតែមានក្រុមហ៊ុនផ្ដល់សេវាកម្មទូរស័ព្ទតែមួយប៉ុណ្ណោះកាលពីឆ្នាំមុនក្រុមហ៊ុនទូរស័ព្ទ Metfone បានចូលមកដល់ទឹកដីនៃខេត្តរតនគិរីនិងបានមកដល់តំបន់ដាច់ស្រយាលទាំងនេះក្រុមហ៊ុនទូរស័ព្ទ Metfone បានធ្វើឲ្យប្រជាជនតំបន់នេះបានស្គាល់និងប្រើទូរស័ព្ទជាលើកដំបូងក្រៅពីនោះក្រុមហ៊ុនទូរស័ព្ទ Metfone បានផ្សព្វផ្សាយអំពីកម្មវិធីមនុស្សធម៌របស់ក្រុមហ៊ុន Metfone នេះមិនមែនជាសុបិនដល់ប្រជាជនដែលរស់នៅតំបន់ដាច់ស្រយាលទាំងនោះការផ្សព្វផ្សាយនេះបានធ្វើឲ្យលោកស្រីទៀមនឹកដល់ស្វាមីដែលតែងតែនឹកដល់ម្ដាយនិងប្អូនដែលគាត់បានបាយជាង10ឆ្នាំមកហើយលោកសិទ្ធិធីមានស្រុកកំណើតនៅស្រុកមោងឫស្សីខេត្តបាត់ដំបងឪពុកលោកបានស្លាប់ចោលលោកតាំងពីលោកទើបមានអាយុ10ខែម្ល៉េះលោកមានបងប្អូនចំនួន4នាក់លោកបានចាកចេញពីស្រុកកំណើតនៅពេលលោកមានអាយុ12ឆ្នាំនៅក្នុងកំឡុងឆ្នាំ2001ដើម្បីស្វែងរកការងារធ្វើនិងមិនដែលមានឱកាសបានវិលត្រឡប់មកស្រុកកំណើតម្ដងណាឡើយការផ្សងព្រេងជិត10ឆ្នាំរបស់លោកបានបញ្ចប់នៅលើទឹកដីក្រហមនៃខេត្តរតនគិរីលើចម្ងាយប្រហែលជាង800គីឡូម៉ែត្រពីខេត្តបាត់ដំបងមកខេត្តរតនគិរីលើចម្ងាយផ្លូវដ៏សែនឆ្ងាយនេះលោកបានឆ្លងកាត់នូវការលំបាកនិងការប្រឈមមុខនៅឧបសគ្គជាច្រើនតែម្នាក់ឯងបើទោះបីជាលោករិទ្ធីទើបតែមានអាយុ12ឆ្នាំក៏ដោយលោករិទ្ធីបានចាប់ផ្ដើមការងារដំបូងជាអ្នកលាងឡាននៅទីរួមខេត្តបាត់ដំបងក្រោយមកលោកបានចាញ់បោកគេដោយទៅធ្វើការជាអ្នកនេសាទនៅខេត្តកោះកុងអស់រយៈពេល5ខែជាភ័ព្វសំណាងលោកបានរត់រួចត្រឡប់មកភ្នំពេញនិងបានការងារជាប្រូឡានភ្នំពេញកំពង់ធំអស់រយៈពេល4ឆ្នាំជាចុងក្រោយទើបលោកសម្រេចមកផ្សងព្រេងនៅលើទឹកដីនៃខេត្តរតនគិរីជាមួយមិត្តម្នាក់ដែលលោកស្គាល់មានអារម្មណ៍ថានឹកគាត់យ៉ាងខ្លាំងដូចជាម្ដាយខ្ញុំដូចជាបងប្រុសខ្ញុំហើយបងស្រីខ្ញុំក៏នឹកគាត់ខ្លាំងដែរខ្ញុំចង់ដែរខ្ញុំទៅនឹកមែនតែនហ្មងដល់ថ្នាក់ខ្ញុំពេលមានរឿងតិចតូចខ្ញុំនឹកឃើញផ្ទះហ្នឹងខ្ញុំក៏មានរិទ្ធាជាយប់ឡើងខ្ញុំយំក៏មានខ្ញុំពិបាកចិត្តខ្លាំងខ្ញុំគិតនឹកខ្ញុំនឹកឃើញថាមានចិត្តមួយតែបានជួបម្ដាយឪពុកខ្ញុំប្រាប់ដែរខ្ញុំប្រាប់ទៅប្រពន្ធខ្ញុំហើយនឹងម្ដាយក្មេកឪពុកក្មេកខ្ញុំដែរខ្ញុំប្រាប់ដែរប្រាប់ពីរឿងខ្ញុំនឹករលឹកនឹងម្ដាយខ្ញុំហ្នឹងមិនដឹងជាឆ្នាំណាដែរតែខ្ញុំបើខ្ញុំមានសមត្ថភាពខ្ញុំនឹកដែរឪពុកម្ដាយហើយនឹងធ្វើម៉េចជាប្រសែម្ដាយខ្ញុំហើយខ្ញុំនឹកខ្លាំងទៅបែកយូរហើយខ្ញុំរងថ្ងៃនេះខ្ញុំចង់ជួបគាត់ខ្លាំងមែនតើណែដល់ខ្ញុំស្ដាប់រយោហើយខ្ញុំនៅកម្មវិធីនេះមិនមែនជាច្បាប់ហើយខ្ញុំក៏នឹកឃើញមានចិត្តមួយថាចង់ឲ្យគេជួយខ្ញុំរដ្ឋីនិយាយប្រាប់ថានឹកម្ដាយខ្លាំងដែរនឹកឃើញដែរគាត់នៅជាមួយម្ដាយគាត់ដែលស្រឡាញ់គាត់តែកូនពៅគេហើយគាត់នឹកឃើញម្ដាយគាត់នឹកឃើញបងប្អូនគាត់មានស្រក់ទឹកភ្នែកនឹកម្ដាយដែរចិត្តខ្ញុំរងថ្ងៃស្រឡាញ់គាត់ខ្លាំងទាំងបងប្រុសខ្ញុំទាំងបងស្រីខ្ញុំពីរនាក់ខ្ញុំស្រឡាញ់ទាំងអស់គ្នាខ្ញុំគិតដែរដូចថាមានថ្ងៃណាមួយខ្ញុំគិតថាជាតរគាត់ចិត្តនឹងនឹកម្ដាយឪពុកខ្លាំងមែនតើហ្មង
ខ្ញុំបាទចានេះបានជួបគាត់នឹងមានអារម្មណ៍ថារំភើបខ្ញុំញ័រវាជាឋានៈយមផងក៏មិនដឹងខ្ញុំអត់ដឹងដែរព្រោះឲ្យយើងទប់ទឹកភ្នែកអត់បានទេយើងបែកយូរអញ្ចឹងថ្ងៃដែលខ្ញុំពិបាកចិត្តអញ្ចឹងដេកទៅសពឃើញគាត់អញ្ចឹងធ្វើឲ្យខ្ញុំនឹងធូរចិត្តបន្តិចខ្ញុំអត់មានចិត្តខឹងជាមួយគេដែរនៅកាលណាមានចិត្តនឹកគាត់ខ្លាំងពេកទោះការងារបណ្ណាក៏ដោយនឹកឃើញថាខ្ញុំដេកទៅសពឃើញគាត់ហើយខ្ញុំនឹកឃើញខ្ញុំថាខ្លួនខ្ញុំនឹងខ្ញុំតស៊ូដើម្បីរលុយខ្លះលោបានលុយគាត់ណារួចថ្លៃឡានរួចអីហ្នឹងខ្ញុំចង់តែលេងគាត់ឆាប់ឆាប់នេះដែរដោយសារតែការចង់កសាងជីវិតយុវជនម្នាក់ដែលទើបតែមានអាយុ12ឆ្នាំអាចថាជាកុមារមួយរូបទេក៏បានចាក់ចេញពីក្រុមគ្រួសារចាក់ចេញពីម្ដាយចាក់ចេញពីបងប្អូនដើម្បីធ្វើដំណើរនៅក្នុងឆាកជីវិតនិងការតស៊ូនៅក្នុងជីវិតដំណើរនៃការចាក់ចេញរបស់យុវជនមួយរូបគឺលោកសិទ្ធិធីដែលកំពុងតែបង្ហាញវត្តមាននៅក្នុងកម្មវិធីរបស់យើងនេះបានឆ្លងកាត់នូវការលំបាកយ៉ាងច្រើនដែលរហូតមកដល់ពេលបច្ចុប្បន្ននេះលោកបានក្លាយទៅជាមនុស្សម្នាក់ក្លាយទៅជាប្រជាជនម្នាក់ដែលរស់នៅក្នុងខេត្តរតនគិរីតើដំណើររឿងនិងឆាកជីវិតរបស់លោកជាបន្តទៀតយ៉ាងណាលោកអ្នកនឹងបានជ្រាបពីកម្មវិធីរបស់យើងប៉ុន្តែពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិនខ្ញុំបាទសូមនាំអារម្មណ៍លោកអ្នកនិងទេសនិកជនទាំងអស់មកជួបនឹងលោកសត្វធីសាជាថ្មីដែលលោកគឺជាយុវជនម្នាក់ដែលបានបែកបាក់គ្រួសារហើយស្រុកកំណើតរបស់លោកគឺស្ថិតនៅក្នុងខេត្តបាត់ដំបងប៉ុន្តែបើនិយាយទៅគឺគាត់បែកបាក់ពីម្ដាយនិងបងប្រុសបងស្រីអស់រយៈពេល13ឆ្នាំមកហើយបាទហើយខ្ញុំមានសំណួរមួយចង់សួរទៅលោករធីដោយសារតែលោកឃ្លាតចេញមកឆ្ងាយអញ្ចឹងរស់នៅក្នុងលក្ខណៈជីវិតមួយដែលថាតើឯងឬក៏ឯកាអញ្ចឹងតើលោកមានដែលសុបិនឬក៏នឹកឃើញស្រុកកំណើតរបស់លោកដែរទេបាទខ្ញុំតែងតែនឹកឃើញស្រុកកំណើតរបស់ខ្ញុំជានិច្ចខ្ញុំខ្ញុំនឹកឃើញម្ដាយខ្ញុំនិងបងប្រុសបងស្រីខ្ញុំដែលធ្លាប់នាំខ្ញុំទៅមួយនៅទៅមួយទឹកនៅស្ទឹងប្រជិចហើយខ្ញុំនិងបងស្រីខ្ញុំក៏យកផកគប់គ្នាលេងហើយខ្ញុំបាននឹកឃើញពីសាលារៀនរបស់ខ្ញុំហើយនឹងវត្តនៅក្នុងភូមិដែលម្ដាយខ្ញុំនាំខ្ញុំទៅលេងហើយក៏ខ្ញុំធ្លាប់លេងជាមួយពូម៉ាក់ខ្ញុំនៅក្នុងភូមិតើពេលនេះនឹងកាលពី13ឆ្នាំមុនមានការប្រែប្រួលយ៉ាងណាខ្លះកម្មវិធីបានអញ្ជើញភ្ញៀវកិត្តិយសមួយរូបដែលអាចផ្ដល់ជូននៅចម្លើយពាក់ព័ន្ធទៅនឹងរឿងរ៉ាវរបស់លោកសិទ្ធិធីបាទអញ្ចឹងសូមអញ្ជើញបាទលោកអ៊ំបាទជួយណែនាំជូនពីឈ្មោះហើយនឹងរឿងរ៉ាវពាក់ព័ន្ធនឹងខ្លួនរបស់លោកអ៊ំផ្ទាល់ខ្ញុំបាទឈ្មោះនៃជួងបច្ចុប្បន្នមានទីលំនៅភូមិឈូកបាទឃុំព្រៃជីកបាទស្រុករុក្ខគិរីខេត្តបាត់ដំបងអញ្ចឹងកាលដើមឡើយគឺនៅស្រុកម៉ងតែបច្ចុប្បន្នគឺបំបីស្រុកចេញជារកស្រុករុក្ខគិរីមាន2ឃុំគឺឃុំព្រៃជីកនិងឃុំព្រៃតឡាយបាទអញ្ចឹងបច្ចុប្បន្ននេះគឺខ្ញុំបាទរស់នៅក្នុងឃុំព្រៃជីកនិងស្រុករុក្ខគិរីខេត្តបាត់ដំបងដដែលបាទកាលដើមឡើយកាលប្អូនរិទ្ធីនៅតូចតូចគឺកាលនោះគឺមានសភាពការផ្លូវយើងក៏មិនទាន់បានរីចម្រើនកន្លែងដែលប្អូននៅធ្លាប់រស់នៅនោះគឺវាខុសផ្លែកពី
ីមុនច្រើនព្រោះបច្ចុប្បន្នមានការតាមដងស្ទឹងគឺយើងបានកាប់ឈូសឆាយរុះរើធ្វើជាស្រែធ្វើជាចំការវាលបានច្រើនជាងមុនហើយនឹងមានផ្លូវកាលពីដើមឡើយគឺផ្លូវរទេះបោដោយរទេះគឺថាពិបាកនឹងចេញចូលតែបច្ចុប្បន្នយើងបានចាក់គ្រោះអាចធ្វើដំណើរចេញចូលទាំងខែប្រាំងនិងខែវស្សាបានដោយសុវត្ថិភាពបាទហើយបច្ចុប្បន្នសាលាដែលបងប្អូនធ្លាប់រៀននេះគឺយើងរុះរើហើយពីមុនគឺយើងប្រក់ស្បូវតែបច្ចុប្បន្នយើងធ្វើជាសាងកសីមួយខ្នងបាំងដោយជញ្ជាំងក្តារហើយមួយខ្នងទៀតនៅចំណុចកណ្ដាលភូមិឈូកគឺរាជរដ្ឋាភិបាលបានកសាងសាលាថ្មបានមួយខ្នងមានចំនួន4បន្ទប់អាចសិស្សរៀនបានគ្រប់ភូមិបាទបាទបាទអរគុណចំពោះលោកណៃជួងដែលបានចំណាយពេលវេលាចូលរួមក្នុងកម្មវិធីហើយនឹងជួយទៅដល់លោករដ្ឋីហើយខ្ញុំបាទចង់ជម្រាបសួរទៅថាតើលោកអ៊ំបានដឹងពីដំណឹងបានដឹងពីព័ត៌មានរបស់លោករដ្ឋីដោយសារអ្វីដែរបាទខ្ញុំបាទដឹងដំណឹងពីលោករដ្ឋីដោយក្រុមហ៊ុន Metfone បាទបាទបាទអញ្ចឹងខ្ញុំចង់សួរទៅលោករដ្ឋីតើលោកមានអ្វីចង់សួរលោកណៃជួងដែលជាប្រធានភូមិនេះទេពេលដំណឹងម្ដាយខ្ញុំនិងបងប្រុសបងស្រីរបស់ខ្ញុំអូមុនពេលដែលលោកណៃជួងជម្រាបចម្លើយហើយខ្ញុំចង់បង្ហាញខ្ញុំចង់បង្ហាញរូបថតឲ្យលោករដ្ឋីបានឃើញតើលោកស្គាល់រូបថតទាំងនេះទេបាទស្គាល់ស្គាល់បាទជារូបណានេះជារូបម្ដាយខ្ញុំអាវពណ៌ក្រហមនេះជាខ្ញុំជារូបរបស់លោកតែម្ដងបាទនៅពេលដែលលោកបានឃើញរូបថតនេះលោកប្រហែលជាដឹងពីចម្លើយនៃកម្មវិធីក៏ដូចជាលោកមេភូមិនិងជំរាបជាការពិតណាស់កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបានរកឃើញម្ដាយនិងបងប្អូនរបស់លោករូបថតទាំងអស់នេះគឺអ្នកម្ដាយរបស់លោកបានឲ្យមកក្រុមការងាររបស់យើងផ្ទាល់ហើយរូបថតទាំងអស់នេះបាទម្ដាយរបស់លោកគឺជាអ្នករក្សាទុកហើយឥឡូវនេះលោកអាចសាកសួរសុខទុក្ខនឹងម្ដាយនិងបងៗរបស់លោកបានរយៈពេល13ឆ្នាំដែលរដ្ឋាភិបាលបានចាក់ចែងពីស្រុកកំណើតស្ថានភាពគ្រួសារនិងភូមិកំណើតមានការផ្លាស់ប្ដូរជាច្រើនភូមិកំណើតមានភាពរីកចម្រើនជាងមុនចំណែកបងទាំង3របស់រដ្ឋាភិបាលបានរៀបការនិងសាងគ្រួសាររៀងខ្លួនសពថ្ងៃនេះលោកស្រីមុងយឿងរស់នៅជាមួយកូនស្រីទី3ឈ្មោះសាំងខំនៅចំពោះមុខអ្នកភូមិលោកស្រីមុងយឿងជាមនុស្សរស់រាយតែលោកស្រីតែងតែលួចយំនិងពិបាកចិត្តតែម្នាក់ឯងនៅពេលលោកស្រីនឹកដល់កូនប្រុសពៅរបស់លោកស្រីជាពិសេសពេលសម្រានគាត់តែងតែយំតែម្នាក់ឯងខ្ញុំឈ្មោះមួងយឿនកូនមានកូន4នាក់នៅជុំខ្ញុំនេះ13ទេប្អូនអង្គរិទ្ធីបាត់ទៅវារត់ចេញពីផ្ទះទៅវាបាត់ទៅនឹងឈឹងទៅខ្ញុំត្រូវជាបងស្រីរបស់រិទ្ធីខ្ញុំមានការចងចាំច្រើនប្រអីនៅជាមួយគ្នាតាំងពីតូចតូចធ្លាប់លេងជាមួយគ្នាមកបលែងគ្នាទៅមើលកោជាមួយគ្នាធ្លាប់លេងទៅលេងជាមួយម៉ែហើយលេងជាមួយបងបងផ្សេងផ្សេងទៀតនឹកពេលប្អូននេះប្អូនបែកទៅខ្ញុំចាំនឹកធ្លាប់ដើរពីអ្នកលើដើរតែម្នាក់ឯងពេលបាត់ខ្ញុំខំតាមរោដែរតែរោអត់ទាន់ពីជីលំមកម៉ូតូទៅហើយខ្ញុំអត់ចេះជីអីហឹងចឹកខឹមតិចណាវាអត់លឺតំណឹងទំនួចអីអញ្ចឹងព្រោះបើវាបាត់តំណឹងឈឹងអញ្ចឹងខ្ញុំដូចមានគ្មានចឹកខឹមអី
nực pê là côn đi dây ốp mà đai nâng nực hơi nhì nọ côn côn phô nâng anh về gặp sọt chân kì chô khá miên ôi nâng anh chậm nhưng đôi mình sực khâm sợ chứ bây giờ mình thật lập khơi côn kì bắt tàu mà chân năm bì chân năm tàu kì mà rùa mai kì hay côn nhóm mà bị bắt xôn chân chân rốt sọp khơi nhìn tàu mau ọt miên dây lý dây bịa tê khơi nhìn tàu mau rùa khâu rùa ao rùa hệt là hệt mau à dê à dây nhóm chê ta nực khơi nhóm sọt côn rốt sọp khơi nhìn chân nhóm đôi dễ ọt sực khâm du du mà đoan đây bên là nhóm nực lăng tao bàn rồi sọp khơi rồi tao rụt nhóm rồi sọp khơi tao đôi chất côn nâng vì tế tao là ba ăn miên thơm bàn cả lấy này xóm rùm nâng kia nào mong bốn nâng ơ nhóm xe lãnh rất thi chân kê bố bị chá xe lãnh mai bị chá ọp thả mai ôi mai xe ba chất tăng bí rất thi tao bàn ăn miên nè na ao mai tê mai có đa số bài chặt tê đoàn ngày có trẻ ca tục tại con ao pin na cái khơi đê nâng con pin đi cam bị thí nâng bằng hai chun lục nè Score con pro nằm binh ở tay. Score nằm binh. Ta bong sray score on pro tay. Score bong pro score score on pro. Chen nằm tông nằm nằm. Mình away chia sung con away score on pro tay. Chẳng chưa có sáng tay. Một bà ôn răng lắm lại được không? Nơi trận này tới đây thì nó? Chà. Trong chùa của con tôi nhầm khơi nhưng mà nhầm răng lắm lại. Nơi khốn bên đi. Cảm bị thí xôn nôm lúc đầu thí. Tôi chụp nâng mà nôm mà nè. Đại lục trong chụp ở dạng bê. Đọc bay cho nằm một hơi. កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនសូមចូលរួមអបអរសាទរនិងចូលរួមរីករាយចំពោះការជួបជុំគ្រួសារវិញបន្ទាប់ពីការបែកគ្នាអស់រយៈពេលជាង13ឆ្នាំលោកសិទ្ធិធីនិងម្ដាយរបស់លោកលោកស្រីមួងយឿនប្រហែលជាមិនអាចបានមានឱកាសជួបគ្នាទេដោយសារតែកត្តាជីវភាពបានធ្វើឲ្យពួកគាត់ទាំងពីរនាក់បែកគ្នាកាន់តែឆ្ងាយទៅឆ្ងាយទៅ ការជួបជុំរបស់អ្នកទាំងពីរនេះគឺជាការផ្ដល់ក្តីសង្ឃឹមថ្មីដល់ប្រជាជនកម្ពុជាដែលបានបែកបាក់សាច់ញាតិហើយមិនទាន់បានជួបគ្នាវិញសូមកុំអស់សង្ឃឹមសូមមានជំនឿថាសាច់ញាតិរបស់លោកអ្នកក៏កំពុងតែស្វែងរកលោកអ្នកដែរជាពិសេសកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ផ្ដល់ជូនសេវាកម្មមនុស្សធម៌នេះដល់ប្រជាពលរដ្ឋកម្ពុជាទាំងឡាយ កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនផ្ដល់ជូនសេវាកម្មដែលឥតគិតថ្លៃទៅដល់ប្រជាពលរដ្ឋកម្ពុជាទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសក្នុងការស្វែងរកសាច់ញាតិដែលបានបែកបាក់គ្នានៅក្នុងសម័យសង្គ្រាមឬក៏បានបាត់ខ្លួនដោយមូលហេតុផ្សេងៗជាច្រើនទៀតនៅក្រោយសម័យសង្គ្រាមហើយលោកអ្នកអាចទាក់ទងមកកាន់កម្មវិធីរបស់យើងបានតាមរយៈលេខទូរស័ព្ទ 0975 0977
ឬអាចអញ្ជើញមកតាក់ទងផ្ទាល់នៅក្នុងអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នឬក៏តាមរយៈគេហទំព័រ www.closer.com.kh ឬក៏លោកអ្នកអាចតាក់ទងតាមរយៈសាខានៃក្រុមហ៊ុនទូរស័ព្ទ Metfone នៅទូទាំងប្រទេសកម្ពុជាឥឡូវនេះកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនក៏បានឈានមកដល់ទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីសូមថ្លែងអំណរគុណចំពោះទស្សនិកជនដែលបានអញ្ជើញមកទស្សនាផ្ទាល់នៅក្នុងទីនេះហើយក៏សូមគោរពថ្លែងអំណរគុណទៅដល់ទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅតាមគេហដ្ឋានហើយកម្មវិធីរបស់យើងនឹងវិលមកជួបលោកអ្នកផ្ដល់នូវក្តីសង្ឃឹមជាបន្តទៀតទៅដល់ប្រជាជនកម្ពុជាគ្រប់រូបប៉ុន្តែពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា